បាទលោកប្រធានសមាជិកតាលោកមានប្រតិកម្មយ៉ាងណាទៅដល់រដ្ឋាភិបាលជាពិសេសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានថ្លែងថាលោកនឹងស៊ើបអង្កេតឲ្យក្រសួងពីរដើម្បីស៊ើបអង្កេតករណីលោកដែលតាក់ទងទៅនឹងការរៀបចំឬក៏ការប្រុងប្រៀបកាត់ទឹកដីឲ្យទៅខាងជនជាតិម៉ុងតាញ៉ាឬក៏ភាគីថាភាគីវៀតណាមអីចឹងតាលោកបញ្ជាក់យ៉ាងណាអំពីរឿងនេះបាទ ខ្ញុំអត់ខ្វល់ដល់ទៅសោះឲ្យលោកហ៊ុនសែនបញ្ជាមន្ត្រីទៅក្រសួងពីរឲ្យក្រសួងដប់ស៊ើបអង្កេតទៅគឺជាការចោទប្រកាន់លើគុកវាគ្មានមូលដ្ឋានអ្វីទៅទៅសោះគេក្រាន់តែចង់រករឿងខ្ញុំប្រើលេសនេះលេសនោះតែខ្ញុំដឹងហើយគឺតឡាការលោកហ៊ុនសែនតឡាការអាយ៉ងគេក្រាន់តែមិនចង់ឲ្យខ្ញុំចូលរួមក្នុងការបោះឆ្នោតពីព្រោះគេខ្លាច គេខ្លាចរូបខ្ញុំគេខ្លាចសម្លេងខ្ញុំគេខ្លាចឈ្មោះខ្ញុំគេខ្លាចសមោលខ្ញុំធ្វើម៉េចឲ្យខ្ញុំនៅឆ្ងាយកុំឲ្យខ្ញុំចូលមកប្រទេសកម្ពុជាវិញពីព្រោះគេដឹងថាប្រជាប្រិយភាពរបស់គេហ្នឹងគឺវាទុនជ្រាយទុនខ្សោយមែនទែនប្រៀបធៀបទៅនឹងប្រជាប្រិយភាពគណៈបក្សសង្គ្រោះជាតិបាទបើដូច្នេះតើលោកបានធ្លាប់និយាយអំពីរឿងនោះដោយការចោទប្រកាន់ដោយថាជាមួយលោកកុកសអីដែលជាប្រធានមូលនិធិម៉ុងតាញ៉ាអី
ញ្ញាណាបាទខ្ញុំបាននិយាយជាមួយខ្មែរអ្នកដែលមានដើមកំណើតជាខ្មែរកើតនៅលើទឹកដីខ្មែរខ្មែរលើខ្មែរកដាលខ្មែរក្រោមខ្មែរតែមួយទេយើងត្រូវតែគោរពសិទ្ធិសេរីភាពរបស់ជនជាតិខ្មែរដែលកើតនៅលើទឹកដីប្រទេសកម្ពុជាទាំងអស់គ្នាហើយយើងត្រូវតែអនុវត្តគោលការណ៍នៃវិមជ្ឈការវិមជ្ឈការនោះគឺយើងត្រូវផ្ទេរសិទ្ធិសម្រេចឲ្យទៅប្រជាពលរដ្ឋនៅតាមមូលដ្ឋាននៅតាមតំបន់នីមួយៗនៅតាមខេត្តនីមួយៗទោះជាគេរស់នៅតាមទំនៀមទម្លាប់របស់គេដូចខ្មែរលើយើងត្រូវតែគោរពសិទ្ធិយើងត្រូវតែគោរពប្រពៃណីយើងត្រូវតែគោរពអត្តសញ្ញាណរបស់គេយើងមិនត្រូវបញ្ជាគេហើយយកដីធ្លីគេកាប់ព្រៃឈើដែលគេធ្លាប់រស់នៅគឺធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់គ្នារហូតទៅដល់បំបាត់អត្តសញ្ញាណទម្លាប់វប្បធម៌របស់គ្នានឹងដូចជាការសម្លាប់ជនជាតិដើមភាគតិចអញ្ចឹងយើងត្រូវតែយកគំរូអ្វីគេធ្វើនៅប្រទេសជឿនលឿនប្រទេសទៅកាន់អធិបតេយ្យគឺគេគោរពសិទ្ធិណាសិទ្ធិជនជាតិដើមភាគតិចយើងមិនត្រូវធ្វើបាបជនជាតិដើមភាគតិចដោយលោកហ៊ុនសែនឲ្យគ្នាគាត់ទៅរឹបអូសយកដីធ្លីពួកជនជាតិដើមភាគតិចទៅកាប់បំផ្លាញព្រៃឈើទៅទិញគ្នាចងាប់ចងិលនេះជាការរំលោភសិទ្ធិមនុស្សដ៏ធ្ងន់ធ្ងរប៉ុន្តែទោះជាយ៉ាងណាក៏ដោយយើងគោរពសិទ្ធិខ្មែរទាំងអស់ទោះជារស់នៅតំបន់ណាដូចជាតំបន់ភូមិភាគអេសានហ្នឹងគឺមានជនជាតិដើមភាគតិចច្រើនដូច្នេះយើងត្រូវធ្វើម៉េចអនុវត្តគោលការណ៍វិមជ្ឈការឲ្យបានត្រឹមត្រូវតែគោលការណ៍វិមជ្ឈការនេះគឺថាត់នៅក្រោមក្របខ័ណ្ឌនៃប្រជាធិបតេយ្យកម្ពុជាអត់មានបង្កើតរដ្ឋអីដោយឡែកអីអត់ទេគឺយើងជាខ្មែរទាំងអស់គ្នាយើងរស់នៅលើទឹកដីខ្មែរហើយមានដំបូលតែមួយទេគឺប្រជាធិបតេយ្យកម្ពុជាបាទលោកសំរងស៊ីនៅពេលប្រហែលដូចថាខែថ្មីថ្មីនេះសហគមន៍អន្តរជាតិហាក់ដូចជាចង់ឲ្យមានការដូចថាស្ដារឡើងវិញនៅប្រជាធិបតេយ្យនៅកម្ពុជាចង់ឲ្យមានការជួបជុំគ្នាជជែកគ្នាប៉ុន្តែឆ្លងតាមអ្វីដែលកើតឡើងនៅថ្ងៃនេះឬក៏ប្រហែលម៉ោងមុននេះដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់យ៉ាងដូចនេះគួបផ្សំមួយលោកកឹមសុខាកំពុងស្ថិតនៅក្នុងទីឃុំឃាំងផងតើលោកមានសង្ឃឹមប៉ុណ្ណាដែលអាចនឹងចូលត្រឡប់ទៅកាន់ប្រទេសកម្ពុជាវិញដើម្បីចូលរួមការបោះឆ្នោតខ្ញុំជឿថាប្រជារាស្ត្រខ្មែរក្តៅក្រហាយប្រជារាស្ត្រខ្មែរយល់ច្បាស់ឥឡូវនេះឃើញថាត្រូវតែមានការផ្លាស់ប្ដូរដាច់ខាតកាលពីឆ្នាំ2013យើងតែងតែនិយាយថាកលាស់នគរពាក់កដាលនគរគ្រប់គ្រងគណៈបកសង្គ្រោះជាតិឲ្យមានការផ្លាស់ប្ដូរតែឥឡូវនេះមិនមែនពាក់កដាលនគរទេគឺនគរទាំងមូលប្រជារាស្ត្រខ្មែរទាំងមូលដែលចង់ឲ្យមានការផ្លាស់ប្ដូរនេះជាចរន្តទី1ដែលជាសម្ពាធដែលលោកហ៊ុនសែនកំពុងតែទទួលសម្ពាធទី2គឺទទួលពីសហគមន៍អន្តរជាតិប្រមាណខែចុងក្រោយនេះជាពិសេសក្នុងឆ្នាំ2017នេះឃើញថាលោកហ៊ុនសែនហ្នឹងគាត់បានប្រើអំពើប្រៃផ្សៃជាទីបំផុតឃើញគាត់ចេញកលាសាជាជនបដិការជាជនមនុស្សប្រៃផ្សៃដូច្នេះសហគមន៍អន្តរជាតិឥឡូវនេះគេប្រមូលគ្នាមូលមាត់គ្នាគេដាក់សម្ពាធកាន់តែខ្លាំងហើយយើងគណៈបក្សសង្គ្រោះជាតិយើងស្រួលធ្វើការ
ពីដើមយើងត្រូវតែទៅប្រាប់គេប្រាប់រដ្ឋាភិបាលជាមិត្តថាឥឡូវហ្នឹងវាពិបាកយ៉ាងម៉េចយ៉ាងម៉េចតើឥឡូវគេថាមិនបាច់បញ្យលគេគេដឹងគេឃើញច្បាស់ហើយឃើញថាហ៊ុនសែនហ្នឹងមនុស្សអាក្រក់យ៉ាងម៉េចគេសួរយើងវិញគេសួរថាឥឡូវហ្នឹងចង់ឲ្យគេជួយយើងយ៉ាងម៉េចយើងមិនបាច់ទៅបង្វល់គេទៅបញ្យលគេទៅស្នើគេទេគេស្នើគេសួរមកយើងវិញថាឥឡូវហ្នឹងចង់ឲ្យគេជួយយ៉ាងម៉េចចឹងហើយបានខ្ញុំកំព
ការបោះឆ្នោតត្រឹមត្រូវគឺមានការបោះឆ្នោតដោយចូលរួមពីគណៈបកសង្គ្រោះជាតិផងដែរ បាទ លោកធានសំស៊ីវិលទៅរកការដែលចាត់ប្រកាន់រឿងកាត់ទឹកដីឲ្យទៅបរទេសវិញពីមុនមកធ្លាប់តែគណៈបកកណ្ដាលនេះដែលរងគ្រោះនៅការចាត់ប្រកាន់ថាកាត់ទឹកដីឥឡូវគណៈបកជំទាស់ក៏រងគ្រោះអំពីរឿងហ្នឹងដែរតើនេះជាការចាត់ប្រកាន់គ្នាទៅវិញទៅមកដើម្បីប្រជាប្រិយភាពនយោបាយឬក៏យ៉ាងណាបាទខុសគ្នាឆ្ងាយណាស់អ្វីដែលលោកហ៊ុនសែនចោទប្រកាន់ខ្ញុំតំរងស៊ីហ្នឹងគឺចោទប្រកាន់លើគោកគ្មាននរណាជឿទេតែអ្វីដែលខ្ញុំលើកឡើងថាហ៊ុនសែនកាត់ទឹកដីខ្មែរឲ្យទៅយួននិងប្រជារាស្ត្រខ្មែរយល់ច្បាស់ប្រជារាស្ត្រខ្មែរជនរងគ្រោះអ្នកដែលរស់នៅតាមដងព្រំប្រទល់ដែនណោះដែលពួកគាត់បាត់បង់ដីធ្លីដីស្រែដីចំការដោយយួនបង្ខិតព្រំដែនតបាក់យកដីស្រែដីចំការគាត់តែដីស្រែដីចំការជនជាតិខ្មែរនៅតាមដងព្រំប្រទល់ដែនគឺជាទឹកដីនៃប្រទេសកម្ពុជារបស់យើងទាំងអស់គ្នាដូច្នេះអ្វីដែលខ្ញុំនិយាយមិនមែនចោទទេខ្ញុំនិយាយខ្ញុំលើកឡើងខ្ញុំលាតត្រដាងថាហ៊ុនសែនកាត់ទឹកដីខ្មែរឲ្យទៅយួននេះជារឿងពិតដូច្នេះលោកហ៊ុនសែនគាត់មកដឹងធ្វើម៉េចគាត់បញ្ឆោតប្រកាន់ខ្ញុំថាខ្ញុំទៅកាត់ទឹកដីខ្មែរឲ្យខ្មែរលើបើទោះជាឲ្យខ្មែរលើមានសិទ្ធិសេរីភាពពេញលេញរស់នៅលើទឹកដីខ្មែរមានខុសអីកុំឲ្យតែបរទេសមកលៀបតបាក់ទឹកដីយើងបាទលោកសំរងស៊ីឥឡូវដល់ទីបញ្ចប់តើលោកមានអ្វីជាពាក្យពេចន៍ចុងក្រោយអំពីបញ្ហាថ្មីនេះបាទខ្ញុំសូមអំពាវនាវឲ្យបងប្អូនជនរួមជាតិដែលរស់នៅលើទឹកដីប្រទេសកម្ពុជាសូមបងប្អូនកុំអស់សង្ឃឹមឥឡូវនេះមានចរន្តខ្លាំងណាស់ដែលយើងមិនដែលឃើញពីមុនមកគឺគេប្រមូលកម្លាំងគាំទ្រអ្នកប្រជាធិបតេយ្យនៅប្រទេសកម្ពុជាជាពិសេសគាំទ្រចលនាសង្គ្រោះជាតិទោះជាហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិតែចលនាសង្គ្រោះជាតិនេះធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញហើយសូមបងប្អូនរងចាំពេលវេលាជិតមកដល់ហើយដែលកម្លាំងប្រជាធិបតេយ្យនឹងទទួលជ័យជំនះជាពំខានបាទសូមអរគុណច្រើនលោកផ្សំរង្ស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដែលបានផ្ដល់កិច្ចសម្ភារជាមួយនឹង VOA បាទសូមជម្រាបលាលោកតែប៉ុណ្ណេះបាទអរគុណជម្រាបលាបាទ